ហើយជាជនជាតិទី3ក្រុមប្រធានាធិបតីចប់ឆ្នាំតហ្វីលីពីនលោក마โกសនៅថ្ងៃអង្គារសប្តាហ៍នេះបានធ្វើដំណើរទេសនកិច្លក្ខណៈឯកជននៅក្នុងប្រទេសអូស្ត្រាលីคณะទេសនកិច្ចរបស់លោកបានបង្កឲ្យមានសកម្មភាពតវ៉ាមួយចំនួននៅក្នុងតាមដងផ្លូវនៃទីក្រុងเมลប៊ន ប្រធានាធិបតីជាប់ឆ្នោតហ្វីលីពីនលោក Ferdinand Marcos បានធ្វើដំណើទេសនាកិច្ចជាលក្ខណៈឯកជនទៅកាន់ប្រទេសអូស្ត្រាលីនៅថ្ងៃអង្គារសប្តាហ៍នេះខណៈទេសនាកិច្ចរបស់លោកបានបង្កឲ្យមានសកម្មភាពតវ៉ាមួយចំនួននៅតាមដងផ្លូវនៅទីក្រុងមេប៊ិននេះបើយតាមការជិះផ្សាយពីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី17ខែឧសភាឆ្នាំ2022។ អ្នកនាំពាក្យរបស់ប្រធានាធិបតីជាប់ឆ្នោតហ្វីលីពីនលោក Vic Rodriguez បានគូបញ្ជាក់ប្រាប់សិន្និសីទសារព័ត៌មានមួយនៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនថាខណៈពេលដែលលោក Marcos នៅក្នុងប្រទេសអូស្ត្រាលីលោកបានតតួការហៅទូរស័ព្ទស្វាគមន៍ពីនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison ដែលបានអបអរសាទរលោកក្នុងការទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតប្រធានាធិបតីហ្វីលីពីនលោក Rodriguez បានបញ្ថែមថានេះគឺជាការធ្វើដំណើរទេសនគមឯកជនសម្រាប់ការសម្រេច តាមហាកៃរបលលោកប្រធានាធិបតីចប់ឆ្នោតជុំវិញការលិចលឺពីដំណើរទស្សនកិច្ចរបស់លោកម៉ាកូសក្រុមដ្ឋតកោហ្វីលីពីនមួយក្រុមតូចបានប្រមូលផ្តុំគ្នានៅកណ្ដាលទីក្រុងមេប៊ឺនដោយកាន់បដាដែលសរសេថាអ្នកដឹកពុនមិនស្វាកគុំមកកាន់ទីនេះទេហើយអ្នកប្រាក់អំណាចផ្ដាច់ការក៏មិនស្វាកគុំមកកាន់ទីនេះដែរក៏បញ្ជាក់ថាប្រធានាធិបតីចប់ឆ្នោតហ្វីលីពីនរូបនេះគឺជាកូនប្រុសរបស់អតីតមេដឹកនាំផ្ដាច់ការហ្វីលីពីនដែលបានទទួលមរណភាពអំឡងការនិរទេសខ្លួនទៅការរត់ហៅ អ្វីរបស់សហរដ្ឋអាមេរិកកាលពីឆ្នាំ1989បន្តពីត្រូវបានតម្លាក់ចਿੰពដំណែងដោយកាបាបោលោកម៉ាកូសដែលមានអាយុ64ឆ្នាំបានជាប់ឆ្នោតជាប្រធានាធិបតីថ្មីរបស់ហ្វីលីពីនជាមួយនឹងសម្លេងគាំទ្រ759%កាលពីសប្តាហ៍មុនហើយលោកនឹងស្បត់ចូលការតំណែងជាផ្លូវការនៅខែក្រោយនេះបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ